Prai mất chưa tìm mấy trời. Tâm chân xây má, lúc khem tự đòi gồ rê hơi. Triềm bóng bốn khám ai dẫn nơi gồ rê đừng tài sạp bài hơi chung nỉ. Trong nhà sở lập bác sau tay chìa công phụ đã ra chìm riêng lập bay bà chăm bà tế Campuchia bàn thuộc đầm nào tạm dồn hót tại đoàn bà tế của rê kháng tập bồn hơi đầm bay chô rũm ca bà cung đơn trạch đa thông mũi. Trong và tầm mệnh bọn bọn khám ai dẫn rộp mơ nẹ đà lập bóng rù nợ tí nụ. Bà tế ca đa thông lớn tật đầy của rê kháng tập bồn đà bà rộp thuở lần chìa riêng rò chá nắm. Nâng trâu bà rộp thuở nữ thường ngày tì đập rầm bay khai ca nhá chá nắm bì bò m កម្មវិធីនេះត្រូវបានរៀបចំដោយក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈស្ថានទូតឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំប្រទេសកូរ៉េសាលាក្រុងអានសានក្រុមការងារយុវជន លោកធីមបូទ្រីសនិងលោករេវយើក្រៅពីតារាចម្រៀងក្នុងផលិតកម្មក្លាស៊ីក៏មានតារាចម្រៀងជាច្រើនឌួងទៀតដូចជារ៉ូលីនកញ្ញាសុនស្រីនុនលោកផាន់ស៊ីថេតកញ្ញាច័ន្ទឡៃវូលៈលោកវ៉ាន់ផាន់ណាលោកយ៉ែមសំអូននិងតារាកិត្តិយសជាច្រើនរូបទៀតដោយដើរបានរៀបរាប់ខាងលើសូមអញ្ជើញពុកម៉ែបងប្អូនអញ្ជើញទៅចូលរួមដោយកម្មវិធីក្រុងធ្វើរួមមានពិធីសាសនាភ្ជុំបិណ្ឌល្បែងប្រជាប្រិយ សម្ដែងសិល្បៈការប្រគំតន្ត្រីរំលេងកំសាន្តរហូតដល់ចប់ចូលរួមដោយសេរីមហាជនបានដាក់ក្តីរំពឹងថាព្រឹត្តិការណ៍ដ៏ធំលើទឹកដីកូរ៉េខាងត្បូងដែលប្រារព្ធធ្វើឡើងរៀងរាល់ឆ្នាំនេះនឹងមានបងប្អូនខ្មែរយើងទៅចូលរួមរាប់ម៉ឺននាក់ជាក់ជាមិនខានត្បិតអីក្រៅពីការសប្បាយរីករាយបែបប្រពៃណីខ្មែរក៏មានជាឱកាសអាចឲ្យបងប្អូនខ្មែរយើងមកពីតំបន់ឆ្ងាយធ្វើការរកស៊ីក្នុងប្រទេសកូរ៉េមកជុំគ្នានៅទីនោះតែម្ដង ចាក្រាន់តែឃើញក៏រំភើបដែរបងប្អូនបងប្អូនដែលរស់នៅក្នុងប្រទេសកូរ៉េខាងត្បូងកំពុងតែបំពេញការងារក្តីក៏ដូចជារស់នៅទីនោះក្តីកុំភ្លេចចូលរួមឲ្យបានច្រើនកកកនៅក្នុងព្រឹត្តិការណ៍ដ៏ធំសម្បើមអស្ចារ្យនេះកុំឲ្យខកខានអីសោះដែលមានវត្តមានតារាល្បីៗជាច្រើនដួងនៅក្នុងប្រទេសកម្ពុជាជាពិសេសនោះមានតនច័ន្ទសីមាលោកខេមក៏ដូចជាតារាល្បីៗជាច្រើនដួងទៀតដែលកម្មវិធីនេះ ធ្វើឡើងនៅថ្ងៃទី15ខែកញ្ញាឆ្នាំ2023នេះហើយគឺនៅថ្ងៃស្អែកតែម្ដងនៅទីក្រុងអានសាន់នាពហុកីឡាឋានវ៉ាស្តេឌីយមផងដែរចាអរគុណបងប្អូនទាំងអស់គ្នាតេតតងនឹងព័ត៌មាននេះដែរគឺសូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា